្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិស្រើសាលីនឹងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបញ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបរ